េត្តព្រះវិហារគ្រឿងចាក់ជាច្រើនក្រុមរបស់មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារត្រូវបានបញ្ចេញទៅកាន់គោលដៅនានាដើម្បីធ្វើការស្ថាបនានិងឈូសឆាយជួសជុលឡើងវិញបន្ទាប់ពីរងនូវការខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារជំនន់ទឹកភ្លៀងកន្លងមកក្នុងនោះមានផ្លូវជាតិលេខ64ផ្លូវជាតិលេខ9ផ្លូវជាតិលេខ62ផ្លូវជាតិលេខ94និងផ្លូវលំលេខ95ផ្លូវទាំងអស់នេះបានខូចខាតយ៉ាងខ្លាំងដោយសារភ្លៀងធ្លាក់ជោកជាំទាំងយប់ទាំងថ្ងៃមួយរយៈពេលជាង2ខែនេះជាហេតុធ្វើឲ្យផ្លូវរងនូវការបាក់ស្រុតមួយចំនួនតម្រូវឲ្យមានការជួសជុលជាបន្ទាន់ដើម្បីងាយស្រួលធ្វើចរាចរណ៍របស់បងប្អូនប្រជាពលរដ្ឋយើងមួយរយៈចុងក្រោយនេះមានព័ត៌មានคล้ายๆបន្លំបង្ហោះមូលបង្កាច់អាជ្ញាធរខេត្តព្រះវិហារយ៉ាងចាស់ដៃពាក់ព័ន្ធរឿងផ្លូវការរិះគន់វាជាសិទ្ធិរបស់បងប្អូនតែសូមយកការរិះគន់ដើម្បីស្ថាបនាមិនមែនយកការរិះគន់ដើម្បីជន់ពន្លិចនិយាយបំភ្លឺក្នុងចេតនាមូលបង្កាច់អាជ្ញាធរនិងថ្នាក់ដឹកនាំខេត្តនាំឲ្យមានការយល់ច្រឡំរបស់មហាជនលោកជុំដាវីនប្រធានក្រុមដឹកនាំការថែទាំនិងជួសជុលផ្លូវលេខ94បានឲ្យដឹងថាលោកសំលៀងត្រីប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារបានឲ្យដឹងថាក្រោមការដឹកនាំចង្អុលបង្ហាញរបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងឯកឧត្តមគឹមរិទ្ធីអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារតែងតែយកចិត្តទុកដាក់ជាអតិភិបចម្បងលើផ្លូវគមនាគមន៍ធ្វើយ៉ាងណាឲ្យមានផ្លូវល្អជួយសម្រួលដល់ការដឹកជញ្ជូនកសិផលនានារបស់បងប្អូនប្រជាពលរដ្ឋមកកាន់ទីផ្សារឲ្យបានស្រួលនិងឆាប់រហ័សលោកសំលៀងត្រីបានបន្តឲ្យដឹងថាគ្រឿងចាក់ជាច្រើនក្រុមត្រូវបានដឹកចេញពីមន្ទីរឈ្មោះទៅកាន់គ្រប់គោលដៅដែលបានកំណត់ដើម្បីធ្វើការស្ថាបនានិងជួសជុលឡើងវិញនៅផ្លូវជាតិនិងផ្លូវលំដែលរងនូវការខូចខាតដោយសារចំនួនទឹកភ្លៀងលោកបានបន្តថាផ្លូវខូចមិនមែនមន្ទីរមិនចង់ជួសជុលទេតែជួសជុលមិនកើតដោយសារទឹកភ្លៀងច្រើនពេកជារៀងរាល់ឆ្នាំមន្ទីរខិតខំបម្រើនិងបំពេញទូនាទីបានយ៉ាងល្អសូមអស់លោកពិនិត្យមើលទៅថាតើក្នុងភូមិសាស្ត្រខេត្តព្រះវិហារទាំងផ្លូវជាតិទាំងផ្លូវលំឲ្យតែក្រោមការគ្រប់គ្រងដោយមន្ទីរសាធារណការនិងដឹកជញ្ជូនតើមានផ្លូវខ្សែណាខ្លះមានជង្ហុកសំបុកមន់មានដែរតែតិចតួចដែលយើងជួសជុលមិនទាន់រដូវភ្លៀងកន្លងមកមានមតិរិះគន់ច្រើនមកលើអាជ្ញាធរក៏ដូចជាមន្ទីរតែក៏សូមបញ្ជាក់ជូនថាអាជ្ញាធរខេត្តក៏ដូចជាមន្ទីរបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការស្ដារនិងអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនបន្ថែមទៀតមិនដែលប្រងើយកន្តើយចំពោះការអនុវត្តភារកិច្ចរបស់ខ្លួនឡើយលោកសំលៀងត្រីបានបន្តឲ្យដឹងទៀតថាគ្រឿងចាក់ចំនួន5ក្រុមចេញស្ថាបនានិងកំពុងជួសជុលក្រុមទី1ផ្លូវជាតិលេខ62ក្រុមទី2ផ្លូវជាតិលេខ64ក្រុមទី3ផ្លូវជាតិលេខ9ក្រុមទី4ផ្លូវជាតិលេខ94និងក្រុមទី5ផ្លូវជាតិនិងផ្លូវលំលេខ95ចំណែកក្រុមបាញ់កៅស៊ូលុបសំបុកមន់មានចំនួន2ក្រុមក្រុមសំអាតស្មៅមានចំនួន2ក្រុមនិងក្រុមកាយសំអាតថែទាំលូមានចំនួន2ក្រុមដែរ